ខេត្តសៀមរាបផ្ដើមប្រារព្ធពិធីបុណ្យអុំទូកដើម្បីទាក់ទាញភ្ញៀវទេសចរ ជាផ្នែកដើម្បីតេទីភ្ញៀវទេសចរសាលាខេត្តសៀមរាបនៅថ្ងៃទី21វិច្ឆិកានេះបានផ្ដើមប្រារព្ធពិធីបុណ្យអុំទូកជាពិធីបុណ្យប្រពៃណីជាតិខ្មែរដែលមានរយៈពេល3ថ្ងៃគិតចាប់ពីថ្ងៃទី21ដល់ថ្ងៃទី26វិច្ឆិកាតាមសេចក្តីជូនដំណឹងថាដើម្បីញ៉ាំងពិធីបុណ្យឲ្យកាន់តែអធិកអធមសាលាខេត្តសៀមរាបក៏មានរៀបចំនៅវេទិកាប្រគំតន្ត្រីនិងល្បែងប្រជាប្រិយផ្សេងៗទៀតផងដែរ ក៏បញ្ជាក់ថាពិធីបុណ្យអុំទូកអបអរសំពះព្រះខែនៅខេត្តសៀមរាបនេះបានធ្វើឡើងខណៈដែលនៅរាជធានីភ្នំពេញត្រូវបានរៀបរដ្ឋាភិបាលកម្ពុជាសម្រេចផ្អាកដោយមូលហេតុទឹកទន្លេមានកម្រិតទាបប៉ុន្តែយ៉ាងណាក៏ដោយអាជ្ញាធររាជធានីភ្នំពេញនៅតែបានរៀបចំនៅពិធីជប់ជុំកំសាន្តការតាំងពីព័ទ្ធផលិតផលការប្រគំតន្ត្រីនៅកោះពេជ្រនៅមុខវត្តបទុមវតីនៅទីលានប្រជាធិបតេយ្យនិងនៅវត្តភ្នំហើយក៏បានអំពាវនាវឲ្យពលរដ្
ជាពិសេសនៅមុខព្រះបរមរាជវាំងរាជធានីភ្នំពេញរបស់យើងក៏បានមានការប្រគល់មន្ត្រីមានការដាក់តាំងពិព័រណ៍នៅផលិតផលជាច្រើននៅតាមកោះពេជ្រដូចជានៅបណ្ដាតំបន់មួយចំនួននៅក្នុងរាជធានីភ្នំពេញរបស់យើងហើយបើយើងមើលពីបណ្ដាខេត្តវិញក៏មានការរៀបចំពិធីបុណ្យអុំទូកដែរជាក់ស្ដែងដោយសៀមរាបដែលកញ្ញាឈូនបានជម្រាបជូនព័ត៌មានបានមិនអញ្ចឹង